on my sexy beautiful blazer. Hey, ថ្ងៃនេះគឺខ្ញុំនៅ ITC. ថ្ងៃនេះគឺជាថ្ងៃប្រកួត Dota ទៀតហើយខ្ញុំទៅមកដល់ទេបាទ។តិចតិចយើងចូលទៅមើលទៅក្នុងអូថ្ងៃខ្លាំងណាស់ទីយើងចូលទៅក្នុងមើលគេថាកំពុងធ្វើអីឥឡូវហ្នឹងបាទសួស្ដី bro ចូលមកពីណាវិញ bro លើសួស្ដី bro yeah yeah I found it do gaming championship for fire 2 yeah រកឃើញហើយ yeah yeah oh.អ្នកបងឯងគឺពិសេសតែតែគឺយើងមានដល់ការចាប់ពងជាច្រើនដូចនៅខាងក្រោយនេះបាទយើងមានអាវយើងមានម៉ៅផែតយើងមានភេសជ្ជៈហើយទាំងលូតបករបស់ MSI បាទដែលមានព័ត៌មានតិចច្រើននៅក្នុងលូតបកនេះហើយឥឡូវមនុស្សក៏មកជាច្រើនដែរបាទយើងកំពុងគាំទ្រតាមចាប់ដើមហ្នឹងយេ Hello two coffee wedding ice all right I got some coffeeខ្ញុំមកដឹងថាអានថាម៉េចនេះ net tour cafe ឬក៏ not tour cafe បណ្ដៃបរិយាកាសនៅនេះល្អមែនខ្ញុំអត់ដែរចូលមកតិចណូពីច្រកចូលមកទៅដល់ hall ខ្ញុំមិនដែរដល់ជុំវិញគឺនៅហាងកាហ្វេនៅក្នុងសាលាស្នោះជុំវិញទៅដល់ដើមឈើគួយទៅផេះហ្មងស៊ីបរិយាកាសហប់សេរីហ្មង very nice5 VS Longwave ហើយ Sentinel Cyber VS Cyber Twin Winner របស់យើងគឺអាឡុកនេះគឺបងបងធម្មតាមែនណាយេឃើញខ្ញុំខ្មាស់គាត់ហើយគាត់ server provider អីឯងមកប៉ិននេះអញ្ចឹងជុំទី1របស់យើងគឺ Glorify ជាមួយនឹង Sentinel ជាអ្នកទទួលបានជ័យជំនះអញ្ចឹងយេ Let's see ជាមួយទៅទៀតតាគេជាអ្នកឈ្នះបន្តទៀតអូ My Heaven VS Diversity Gaming Who cares?We have great 7 year ចាំអ្នកប្រកួតគាត់ face off គ្នាហើយយើងចាប់ដើមប្រកួតបន្តទៀតហើយថ្ងៃនេះគឺពិសេសផងដែរអ្នកដែលមកហ្នឹងដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងគឺយើងមានរង្វាន់ជាច្រើនដូចជា AU ទៅសោះស្អាតដែលខ្ញុំកំពុងពាក់ការលក់នៅ stock បាទ Mount Tendu Pro Gear ហើយនិង MKN មានការចាប់ឡាយផ្សេងផងថ្ងៃនេះចាប់ឆ្នោតថ្ងៃនេះលុយថងអីគេឥឡូវយើង set up អានេះ loot box in real life ថ្ងៃហ្នឹងមកមានឱកាសអាចឈ្នះបាន loot box in real life មិនធម្មតាទេណា yeahឥឡូវដល់ម៉ោងចែករង្វាន់ free free បាទអ្នកមកមើលទៅមានឱកាសចែករង្វាន់ហ្នឹងអស់បាទនេះអ្នកចែករង្វាន់ទី1របស់យើងដែលបានអាយយឺតដ៏ស្រស់ស្អាតបាទ very nice មែនតើបាយជុំទី2យេបានអាយមួយបាទចែកគ្នាអ្នកមកពុំមកបាទប៉ុន្តែតើខ្ញុំគិតតែទៅចាប់អរគុណដែរបាទជាមួយនឹងខ្ញុំសូមបងបងឲ្យនឹងដកស្រេងអាមួយនោះមកថាមានការណាស់មួយហ្នឹងហើយបើគួយតាំងពីកាលបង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 អាហ្នឹងមកប្រទេសមិនបងប្រទេស8ដុល្លារអញ្ចឹងអ្វី34ដុល្លារអូអត់មកតែអីអត់ចេះមើល Dota ទេលេងចាំ PUBG បាទហើយប៉ុន្តែអូអមមនាស៊ីបចោទៅរួចទេនៅលើនោះសិនហើយបាទលើចប់ Ignite ពីក្រោយពី Dragon Wish ក៏នៅពីក្រោយដូចជា Secret ស្លាប់អត់ហើយតែកំពុងតែចង់តាមទៅលើ Baby មួយទៀតបាទចុះខាងក្រោយមិនដែរវាយស្លាប់បាត់ហើយបាទមក Combo បាទអូ no Oh no Disconnected from server បាទថាចូលមកវិញជិះរងបានថ្ងៃនេះព្រោះ Steam មកហើយចុះទៅលេងលេងមិនផ្លាច់
ប៉ុន្តែដុតសត្វត្រាគាត់អស់លីងហើយបាទអស់ត្រឹមហ្នឹងហើយបាទ B ក៏ B ក៏អស់ដែរប៉ុន្តែគាត់នៅមាន AC នៅឡើយប៉ុន្តែមានការបលីងមកឲ្យ B សមក B C យ៉ាចាប់ជាប់ស្លាប់បាត់ហើយហើយ B C ក៏ត្រូវគេក៏ស្លាប់ B បាទកូនត្រេនតងស្លាប់ទៅហើយ AC B C ក្រិតនៅមាននៅឡើយអូហូផាប់ជីមួយទៀត GG បាទទៅហើយបាទបាទ C ក្រិតទៅសមអាណាច្រើនមកក៏អាចស៊ីបលេងសិនបាទជា GG ក៏បានឆ្នាំ game ទី1ក៏បានទៅលើខាង Glorify បាទសូមអរបងសាទរទាំងអស់គ្នាបាទ game ទី1បាទជ័យជំនះបានតាមខាង Glorify ចាំមកកែវមេកំពុងតែភ្លៀងហើយមេភ្លៀងចឹងប្រេះហ្មងតែចាប់ពីថ្ងៃនេះតើអត់ច្រើនបាទ game ទី1 Glorify takes the win ក៏មកសូមអរបងសាទរដល់ take the win សឹកក្រៀមក្តៅក៏គុកតែហ្មងបាទបាច់ដកដង្ហើមរឿងរ៉ាយឃ្លៀទេបាទវាយយកបាយយកតែម្ដងត្រេនកំពុងធ្វើការដកថយឆ្នេតដូអូកន្សែឆាច់បាត់ទៅហើយ EMP right click one more slap ឃ្លៀទៅលើកូនតែកើទៅលើវៃមកលកាឆាច់គេចាក់ខោពីដាក់គាត់ដល់បែឆានឯណាដល់បែជួយលើវៃផងដែរក្បែរទី2 tower ស៊ីយ៉ាងបាទសូមលើស្វាគមន៍ក្រុមទាំងពីរមកបាទ24ទល់23បាទវៃរហូតតែម្ដងបាទអត់ឈប់បាទលួច take down T1 tower មិនដឹងខាងក្រុមចោះ winter មួយលើការបោកខនទី4យ៉ាបងកំពុងធ្វើការឆាច់បាទ stand out 2 euro ឥឡូវស៊ីយ៉ាក៏បានចូលខាងក្នុងផងដែរមានការប្រាក់ក្លូបស្លេត dragon បាន stop បាន stop ទៅមានការបនពេលមាន dragon មកតែតាមទៅលើ level call emperor ក៏ទៅមិនជាប់ដែរជាមួយនឹងជូកាជីបាទ low man going to the well បាទសម្លាប់នៅក្នុង well តាមដល់ trap box ខៀក៏ទៅជាខាម level 4 man GG បាទទៅហើយបាទ game មួយនេះអរគុណបាទជាមួយនឹងការទទួលបានជ័យជំនះពីខាង team glorify នៅ game ទី2ការកាប់គុណនេះគឺបាត់បានតែតែបាទគឺបែបណៃហើយ Glorify គាត់បានទទួលជ័យជំនះម្ដងទៀតឯងនៅហ្គេមទី2អញ្ចឹងមានថាគាត់ឈ្នះ2ដងគាត់អាចនឹងបានទៅបានជាមួយនឹងបន្ទាប់គឺ Static VS Mine គ្នានៅខាងក្នុងព្រៃបារញ៉ៃញ៉ៃមែនតែនប៉ុន្តែ Hunter ជួបជាមួយនឹង Automata វាយ Automata Free យកតែម្ដងនៅខាងមុខនេះបាទយ៉ាងម៉េចដែរមានអ្នកវាយបើកពុកដោយ Sven So ប៉ុន្តែមានការតតដៃឆក់មកប្រើ Skill ជាមួយនឹងបាទ Blade Mail ផងដែរបាទអ្នកអូចូលមកជប់សัตว์មួយដើរចេញ Fissure ជាប់ទៅលើអ្នកអូដាច់អ្នកអូបាត់ហើយ Hanami មកបងហើយបាត់ទៅហើយនៅក្នុងជប់តែបញ្ញាម្នាក់ឯងតែប៉ុណ្ណោះជាមួយនឹង Captain Last Man Standing គឺនៅសល់តែអាសកាអូ Tornado Ice Wall ចាំនៅក្រោមទូមួយនៃ Vader Rampage ប៉ុន្តែនៅក្នុង Hunter ហៅវាយយកតែម្ដងមក1ទន់2ទន់3ទន់4មានការមកជួយពី Captain មកចូលទៅចូលមកម្នាក់ម្ដងផងដែរចូលចាប់ចូលវាយពីខាងមុខបាទអត់ជាប់ជាមួយនឹង Skill ទី3ទេអាចនឹង Fight Man Vitality Team Saturday បាទខាងក្រុម Saturday ខោបាទជ័យជំនះគឺបានទៅលើក្រុមសាតនេនៅក្នុងហ្គេមទី1បាទហ្គេមទី1នេះគឺស្វាត់ស្វាញមែនតែនមកតាមរវាងសាតនេជាមួយនឹង My Heaven ឈិនមកដល់ទីបញ្ចប់ហើយហ្គេមទី1ហ្នឹងហើយតាមហ្គេមទី1ណាសាតនេគឺជាអ្នកទទួលបានជ័យជំនះសម្រាប់ហ្គេមទី1បាទមិនខប់សេរីរ៉េមផេចហ្នឹងនេះរ៉េមផេច2ដងហើយរ៉េមផេចម្ដងទៅថាខ្ញុំគេថាថតចង់ថតពេលគេតែដៃនឹងឲ្យអ្នកនរគ្នាដែរប៉ុន្តែដល់ពេលគេរ៉េមផេចទៅទៅផ្ទះដៃគេដែរយើងអរដែរចង់អូលយដែរអត់មានណាមានបានថតណាដែរផ្ទះដៃខ្លួនឯងដែរចង់ MP គឺហូបវិញណាស់ហ្នឹងថ្ងៃនេះជួយមើលថ្ងៃណាគេអ្នកទទួលបានជ័យជំនះហើយនឹង advance ទៅបន្តនៅ final round ទៀតបាទព្រោះឲ្យយើងដឹងថាអ្នកបន្តទៅ final round ទី1គឺ glorify បាទគាត់បានទទួលជ័យជំនះហើយអញ្ចឹងឥឡូវចាំមើលថា game ទី2 Saturday អាចបាយផ្ដាច់បានអត់ឬក៏ my heaven បាយតមកវិញថែមមកប្រកួតទៀតចាំមើលទាំងអស់គ្នាបាទជួយជាបន្តទៀត Dead World ផងដែរមួយដៃតែបន្តពី Hunter ដាច់ពី Doctor បាត់ហើយក៏ដូចជានៅក្នុងជាប់ជាមួយនឹងបាទ Hack Stack ហើយ Hack ទៀត Hack ហើយ Hack ទៀតអូបាទ Disarmament ល្អពី Invoker មកបន្តអស់កលាបានតែមួយផ្លែតប៉ុណ្ណោះអើយអូមិនតែមើលជាតិHoly shit. Y'all gotta move, yeah. Y'all gotta move, yeah. ប្លេងចូលមកក្នុងឲ្យបាសច្បងធំ Hunter Alti បាទមិនតែ style គួយោតែម្ដង Andre ក៏វាយអីក៏វាយដែរបាទ Buyback 3 hero បាទស្វាគមន៍ជាមួយនឹងក្រុមសាធនិកប៉ុន្តែសាធនិកឈ្នះឱកាសវាយ rank ខាងលើ Hunter stand អាចវាយទៅខាងក្នុង base យកតែម្ដងបាទ well មួយដៃពីរដៃបីដៃបួនដៃបាទវាយកង់កង់តែម្ដង GG call កៅអីវាក់ផ្ដាច់ព្រាត់គឺបាទទៅលើក្រុមសាធនិកចឹងហ្នឹងហើយយ៉ាសាន់តានិកគឺជាអ្នកទទួលជ័យជំនះ2ហ្គេមតែម្ដងបាទ Very nice មែនតើបាទឥឡូវនេះវគ្គបញ្ចប់ហើយគឺយើងចែករង្វាន់បាត់កម្មវិធីបាទគឺថា loot box
លូនបោះអូហូអត់មែនអាយឡាសិនជីអ្នកនរគ្នាចង់មកលេងដែរកុំភ្លេចណាមកចូលរួមទាំងអស់គ្នាជីត្រូវជាថ្ងៃស្អែកថ្ងៃអាទិត្យទី16បាទនៅតិចតោយើងហ្នឹងខនហ្វរិនទី1មកមកបើចង់បានហើយនេះពួកឯងគេគិវអេច្រើនណាស់គឺថ្ងៃហ្នឹងហ្មងអ្នកមកគឺបានស្ទងគ្រប់គ្នាហើយមិនធំតែហើយយឺតទេបាទគឺយើងមានម៉ៅខេតគឺយើងមានអីដល់រង្វាន់ធំនេះបោះលុយបោះចាំមើលណាគេអ្នកបានដនហូវដនអូខេអ្នកបានលូតបុកទី1របស់យើងយេអូខេបាទឥឡូវយើងរកអ្នកទី2ម្ដងបាទអ្នកទី1បានហើយអូអូយសំលេងទៅសាប់សំលេងទៅសាប់អូខេអានបោកអានបោកបោកលូតបុកអានបោកមែនហាអូយយេមាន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 ម៉ៅឲ្យ mouse pad ឲ្យមានត្រាកោសិតនេះគឺជាការបិទកម្មវិធីរបស់យើងអីចឹងយេកុំភ្លេចថ្ងៃអាទិត្យទី16នៅសាលតិចណូសាលប្រជុំទី1ហ្នឹងហើយតែមិនសាលប្រជុំទេសាលសន្និសីទទី1ឃើញផ្លាស់របស់បានទៅចូលមកអ្នកនរអង្គនេះមកចូលរួមបានអង្គនេះមានរង្វាន់ free free ច្រើនណាស់ guys come on all right meet him in place and stay taking peace out yeah shout out to mainly ក៏បានខមមិនថា first okay congratulation poll ពោបានសោះមែនណាផោហើយបើចង់មើលវីដេអូថែមទៀត complete ចុចនៅលើវីដេអូនេះផងដែរបាទ